នារីអ្នកលក់អនឡាញបញ្ចេញសាច់ខ្ចីរបស់លក្ខការខាងក្នុងទីបំផុតត្រូវបានស្នងការរាជធានីភ្នំពេញកោះហៅព្រោះធ្វើឲ្យប៉ះពាល់ដល់តម្លៃសត្រីខ្មែរបងប្អូនជាទីគោរពរាប់អាននារីដែលមានសភាពស្រស់ស្អាតម្នាក់នៅក្នុងពេលថ្មីថ្មីនេះបានបង្កឲ្យមានការចាប់អារម្មណ៍ខ្លាំងនៅលើបណ្ដាញសង្គម TikTok Facebook ដោយរូបគេបានបង្ហាញសាច់ខ្ចីនិងក៏ដូចជាកន្លែងលាក់ការខាងក្នុងហើយមិនត្រឹមតែប៉ុណ្ណោះរូបនាងក៏បានស្លៀកសម្លៀកបំពាក់ដែលបញ្ចេញកន្លែងពិសេសពិសេសដែលធ្វើឲ្យអ្នកមើលហើយមានអារម្មណ៍ថាមិនស្រួលខ្លួននៅក្នុងនោះផងដែរក្រោយពេលដែលដើម្បីតែ view ការ like និងក៏ដូចជាការ share រូបនាងក៏ហ៊ានបញ្ចេញកន្លែងពិសេសពិសេសមួយចំនួនដែលមើលទៅកាន់តែក្តៅខ្លួនទៅក្តៅខ្លួនទៅអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានបន្តរិះគន់ជាបន្តបន្ទាប់ប៉ុន្តែចុងក្រោយនេះរូបនាងក៏ត្រូវបានស្នងការរាជធានីភ្នំពេញក៏ហៅមកអប់រំណែនាំផងដែរក្រោយពេលដែលរូបនាងបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់តម្លៃស្ត្រីនៅក្នុងពេលបច្ចុប្បន្ននេះពាក់ព័ន្ធជាមួយនៅលើបណ្ដាញសង្គម Social Media ដែលធ្វើឲ្យមានការរិះគន់ប្រងព្រៀនយ៉ាងណាមិញបើយោងទៅតាមការបញ្ជាក់ក្រោយពេលដែលឃើញទង្វើមិនសមរម្យស្នងការរាជធានីភ្នំពេញបានកោះហៅនារីម្នាក់មកអប់រំដែលបង្ហោះរូបភាពនិងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់តម្លៃស្ត្រីក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាដោយអនុវត្តទៅតាមបទបញ្ជារបស់ឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី26ខែកញ្ញាឆ្នាំ2024វេលាម៉ោង 14:00 នាទីកម្លាំងការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យាផែនការសន្តិសុខបានធ្វើការកោះហៅម្ចាស់គណនី Facebook មានឈ្មោះថា John Sok Paulin មកបំភ្លឺនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញពាក់ព័ន្ធជាមួយនឹងករណីបង្ហោះរូបភាពបែបលិចលើខែក្រមនិងបញ្ចេញនៅសាច់ខ្ចីពិសេសពិសេសធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់តម្លៃស្ត្រីខ្មែរឥឡូវនេះរូបនាងក៏បានពោលពាក្យបែបនេះដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like